សិលបៈគុណខ្មែរសិលបៈគុណខ្មែរជាកេរ្តិ៍ដំណែលពីនំតាមានប្រវត្តិយូរលងមានប្រវត្តិអស្ចារ្យសិលបៈខ្មែរគុណដែលល្បីក្នុងលោកាប្រទេសជាឆ្នើមក្នុងលោកតែតែប៉ុចសាសាលថាយខ្មែរគុណខ្មែរខ្លាំងស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមៀនថ្មីថ្មីពី Channel YouTube ប្រដាល់ KH ឬក៏គុណខ្មែរប្រដាល់ ក៏មានវត្តមានខ្ញុំបាទកាត់ស្តង់ដាជាអ្នកអត្ថាធិប្បាយផ្ទាល់នៅក្នុងឆាណែលក៏មានវត្តមានវិលត្រឡប់មកវិញដូចគ្នាហើយយន្តការມັນឆ្ងាយពីវិស័យកលាជាតិកម្ពុជាជាវិស័យគឺវិស័យកលាប្រដាល់គុណខ្មែរថ្មីថ្មីតែម្ដងដើម្បីលោកយកមកអានជម្រាបចែកជូនប្រិយមិត្តសម្ដាប់និងទស្សនាវីដេអូនៅក្នុងឆាណែល YouTube ប្រដាល់ KH ខ្ញុំបាទប្រិយមិត្តបានមានជាការពេញចិត្តនៅការផលិតជាវីដេអូថ្មីថ្មីនោះ ស so, <coughs> ូមកុំភ្លេចចុចពេលជាវឬក៏ Subscribe ម្នាក់មួយផងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីជាបន្តបន្តទៅទៀតនៅក្នុងឆានែលនៅទីខាងនេះយើងមានជារឿងរ៉ាវបាទថ្មីទៀតហើយបាទថ្មីទៀតហើយនៅសុកសកមានកីឡាករបរទេសមើលមួយរូបប្រកាសបបួលច័ន្ទរតនាវាយគ្នាឲ្យដឹងសអឹងខ្មៅម្ដង Eco Ronnie ប្រេកត្តបរហាជាស្គល់ខ្លាខ្លាហើយបាទអ្នកនិយមគាំទ្រវិស័យកីឡាប្រដាល់គុណចម្រុះនៅក្នុងសង្វៀន One Championship ជាងខ្លាំងរបស់ប្រទេសអ៊ីនដូនេស៊ីអ៊ីโกរ៉ូនីចាប៊ុត្រាធ្លាប់ប្រកួតនៅសង្វៀនលំដាប់ពិភពលោកនិងជាសង្វៀនលំដាប់លេខ1នៅបាទទ្វីបអាស៊ី One Championship ដោយអ៊ីកូរូនីសាប៊ុត្រាធ្លាប់ប្រកួតនៅសង្វៀនវ៉ាន់បានចំនួន5ដងក្នុងនោះសាប៊ុត្រាទទួលបានជ័យជំនះឈ្នះគូប្រកួត4ដងនិងចាញ់តែ1ដងតែប៉ុណ្ណោះនៅក្នុងអាជីពវាយតរងក្នុងចំណោមជ័យជំនះទាំង4ដងរបស់គេនោះរុគគេណែជាជើងខ្លាំងរបស់អិនដូនេស៊ី ក៏ធ្លាប់បានផ្ដួលកីឡាកររបស់កម្ពុជាខុនស៊ីចិននៅត្រឹមតែទឹកទី1កាលពីខែកុម្ភៈឆ្នាំ2020បាទកន្លងតើចំណែកអាចារ្យរតនាបានខ្ល้ายជាអ្នកលេងគុណចម្រោះកម្មព្រុជាដល់3លបាយតាមរយៈក្បាច់ប្រយុទ្ធគុណខ្មែរដល់ចំណាញនឹងមានបាទការអភិវឌ្ឍចំណាញក្រុមដល់ល្អ ជើងខ្លាំងមកពីក្រុងភ្នំពេញទទួលបានច َيْ ជំនះ6ដងលើឆាកប្រដាល់លំដាប់ពិភពលោក World Championship ក្នុងនោះធ្លាប់ប្រឌួលជើងខ្លាំងឥណ្ឌូនេស៊ីអាល់ប្រូហ្វឺណាន់ដេសនិងរ៉ូឌីអាគូស្ទីនឲ្យសន្លប់នៅក្នុងបាទព្រឹត្តិការណ៍ World Championship នេះគ្នា ប្រការនេះហើយក៏ជាឱកាសសម្រាប់ច័ន្ទរតនានិងអ៊ីកូរូនីសាប៊ុត្រាដើម្បីសងសឹកឲ្យម្តរួមជាតិផងដែរដោយនៅមុននេះកីឡាករឥណ្ឌូនេស៊ីដែលមានឈ្មោះថាអ៊ីកូរូនីសាប៊ុត្រាបាននិយាយថាច័ន្ទរតនាល្អក្បាច់វាយធើដូចនេះខ្ញុំចង់ជួបគាត់ហើយខ្ញុំនឹងលេងនឹងក្បាច់ក្រោមជាមួយគាត់ចាំបានណាគឺខ្ញុំសម្រាប់ខ្ញុំ បើជូបគ្នាមែននឹងក្លាយជាការប្រគួតណែគូឲ្យចាប់អារម្មណ៍រវាងអ្នកជំនាញយោវៃឆោបាទអ្នកពូកែកំបាច់ក្រោមអញ្ចឹងគម្រោងរបស់គេគឺដឹងតែវាយចានរ៉តរ៉ាដេកតែម្ដងណាដូចមិនងាយទេប្រិយមិត្តបាទចានរ៉តរ៉ាមិនមែនគាត់តម្លោមូលណាបងប្អូនបាទអានេះយើងនិយាយការប៉ិតណាគាត់មិនមែនតម្លោមូលទេណាណាមិនមែនដាក់ ឡើងទៅស៊ីព្រយផៃណាມັນងាយទេបងប្អូនបាទអានេះជាការយល់ឃើញពីអឺបណ្ដាល KX បាទលោកច័ន្ទរតនាវាយដល្បីទៀតហើយបងប្អូនបាទច័ន្ទរតនាការប្រកួតរបស់គាត់គឺទទួលបានពាជ្ញាប្រយុទ្ធខ្លាំងសំបីតែវ៉ុនឆេមពียน ஷி បក៏គេលើកឡើងពីពាជ្ញាប្រយុទ្ធរបស់ច័ន្ទរតនាដែរនេះច័ន្ទរតនាដែរ ចំណាយឲ្យកីឡាកររបស់ឥណ្ឌូនេស៊ីបាទអ៊ីកូរូនីសាពូត្រានេះມັນធម្មតាទេប្រិយមិត្តបាទអ្វីដែលសំខាន់គឺគេល្អមែនគេល្អចំហក្រោមអញ្ចឹងបើយើងចង់ឈ្នះគេយើងទាល់តែបង្កាយបတ်ណែបង្កាយបတ်បတ်តែវិច្ចបတ်ឲ្យចិត្តបើបတ်មិនចិត្តទៅហើយបងប្អូនបាទណែអ៊ីកូរូនីសាពូត្រានេះគឺមិនមែនលេងលេងទេគេល្អមែន អ្នកគេល្អមែនតែច័ន្ទរតនាក៏មិនអន់ដែរនៅតែច័ន្ទរតនាក៏មិនអន់ដែរហើយខ្ញុំសូមនិយាយមួយទៀតបាទឆ្នះចាញ់អត់ដឹងទេតែដឹងត្រឹមថាគូនេះបាទជួបគ្នាមែនអត់ចប់ទឹកទេបាទអត់ចប់ទឹកទេប่าមិនគេសឡាប់គឺយើងសឡាប់មានតែបបហ្នឹងបងបាទមានតែបបហ្នឹងពីព្រោះអី អាចារ្យរតនាបានផ្ដួលកីឡាករឥណ្ឌូនេស៊ីពីរឈ្មោះអាលប្រូហ្វុនណនេសនិងរ៉ូឌីអាគូស្ទីនណាក៏បានអាសឡាប់ណាអឺក្រុមកណ្ដាប់ដៃរបស់តោកំណាចបាទឲ្យកម្ពុជាអាចារ្យរតនាដែរដូចខ្ញុំតែទៅលើកឡើងអញ្ចឹងបាទឲ្យតែប្រហែលគឺបើហោងហើយប្រិយមិត្តបាទប្រហែលគឺបើហោងហើយ បាទកីឡាករវៃត្រង់ណាមិនមែនឡើងទៅបลายគ្នាទេបាទតាប្រហែលគឺចូលម៉ាំងឆឹងហ្មងនឹងម៉ាំងឆឹងមកតេតតងទៅនឹងការប្រកួតចានរតនាចុងក្រោយគឺអត់សមប្រកបទេគឺគាត់បានចាញ់កីឡាកររបស់ចិនស៊ីវវៃបាទដោយសារការភ្លត់ចូលដៃមួយដៃធ្វើអាចានរតនានិយាយនោះទៅការប្រកួតនេះអញនិយាយបានថាចានរតនាគាត់ គេអាចមើលញ៉ៃដៃគូណាមើលស្រាលដៃគូណាបាទមើលស្រាលដៃគូអញ្ចឹងអាចគេមកថាតើមើលស្រាលដៃគូហើយតែចូលគឺចប់បាទអានឹងនិយាយការប៉ັດដូចពីអាចនិយាយអញ្ចឹងថាគេមិនអោយមើលស្រាលគូប៉និប៉ៈទេបាទគេអត់អោយមើលស្រាលគូប៉និប៉ៈទេតែកាលណាយើងប្រហេះគឺអាចសឡាប់របស់គេហើយសឡាប់មែនដាក់សឡាប់មែនដោយសង្គ្រាមអញ្ចឹង បាទដូចសង្គ្រាមអញ្ចឹងសង្គ្រាមគឺដូចគ្នាតើកាលណាយើងស្គាល់ដៃគូអត់ច្បាស់ហើយយើងអាចនិយាយថាមើលស្រាលដៃគូណាមើលស្រាលគ្នាណាគឺដឹងថាអត់ចាប់ទឹកមកគេវាយគេវាយបៃខ្ចាយមកនេះឧទាហរណ៍ថាឥឡូវវាយមួយខែឧទាហរណ៍ថាវាយមួយខែកម្រងវាយបីច្រកណាអាវាយបីទឹកទៅដល់ពេលយើងនេះយើងទឹមថាចូលប្លោកបានមួយទឹក នៅស្មារត10ថ្ងៃហ្នឹងមើលស្រាលគេអូតើហ៊ានគេអញ្ចេះកម្លាំងគេប៉ុណ្ណេះកម្លាំងគេប៉ុណ្ណោះចូលទៅគេដាក់ខ្យប់អញ្ចឹងបាទថាតើតតទៅទៅនឹងការប្រកួតនេះ1 Championship តែងតែផ្ដល់ឱកាសឲ្យតើកីឡាករដែលចង់ជួបគ្នាគឺ1ភ្នាក់ងារច្រើនគឺបំពេញមិនណងតែម្ដងណ៎1 Championship បំពេញមិនណងតែម្ដងអញ្ចឹងរវាងច័ន្ទរតនានិង បាទអ៊ីកូរោនីសាពុត្រានេះគឺមានភាគរយជូបគ្នាបាទសឹងតែបាទ80%ឯនោះរវាន់កេរ្នងបំពេញបំណងឲ្យកីឡាករនៅក្នុងស្ថាប័នណាបាទស្ថាប័នខ្លួនរូបណាដែលចង់ជូបគ្នាអញ្ចឹងកីឡាករបាទអាទិពីរុំនេះអាចនឹងជូបគ្នានៅក្នុងពេលបាទឆាប់ឆាប់ខាងមុខនេះហើយយើងជិតបានមើលទៀតហើយប្រិយមិត្តបាទច័ន្ទរតនាគាត់ អើខាងឡាវសម្វៀនយូរដែរហើយអញ្ចឹងល្មមនាំទៅពលីហើយបាទគេឡាវមកសងសឹកឲ្យមិត្តរួមជាតិរបស់គេព្រៃមកដល់គ្នាចូលរំកមមិនម្នាក់មួយផងចូលចុងក្រោយបដាល់ខេអេសូមជម្រាបលាសិលបៈគុណខ្មែរជាគេតំណាងពិភពតាមានប្រវត្តិដ៏យូរលងមានប្រវត្តិដ៏អស្ចារ្យសិលបៈក្បាច់គុណលំបៃក្នុងលោកាប្រទេសជាឆ្លានក្នុងក្នុងលោកតែក៏ពោតសាសោថាយក្បាច់គុណខ្មែរ